Свакумакан чене сохэнь ритда. Vinicius chui bình chun out Benzema sot chol pi krop jok bai bentuk semrap Real Madrid nơi UCL. Sai prajut Karim Benzema rok krop bal bang pi krop chui Real Madrid jok bang bai bentuk bentang pi ka prakut nơi vek chai pool UEFA Champions League krai jok chenea Shakhtar Donetsk pi tulang mui. Benzema bang sot bình chun ti krop bak cha nam mok nơi ti ti dap bun da chi krop bal ti mui puan rabo Real Madrid nong ka prakut pi rambuan lom dat thom bom pot rabo klub nơi rop. ហើយខ្សែប្រយុទ្ធជិតបារាំងរុកនេះបានរកគ្រាប់បាល់នៅមុខសាជាថ្មីសម្រាប់ក្រុមរបស់លោកកឡោស៊ីរីទីបន្ទាប់ពីត្រូវបានគីឡាកូហ្វឺណាន់ដូសម្បញ្ចូលទីតាមស្មារតីអសាក់តាក្នុងការប្រកួតនេះក្រៅពីបេនស៊ីម៉ាមានគីឡាកូវ័យក្មេងវីនីស៊ីសជូនីដែលទទួលបានការចាប់អារម្មណ៍ខ្លាំងចំពោះការបង្ហាញសមត្ថភាពរបស់គេដែលអាស៊ីក្រុមបាល់ទាំងពីរក្រុមឯបេនស៊ីម៉ាសិតបញ្ចូលទី ចាប់ប្រកួតយប់មិញរកឃើញ4ក្រុមបានឡើងវគ្គ16ក្រុមចុងក្រោយឆេមពៀនស៍លីក បាយឺន-មុនិច លីវើពូល អាហ្សាក់ និង ជូវិនទូស បាន ក្លាយ ជា 4 ក្រុម ដំបូង បាន ឡើង ទៅ វគ្គ 16 ក្រុម ចុង ក្រោយ នៃ ពានរង្វាន់ Champions League ដែល បន្សល់ ពី ប្រកួត ទៀត ក៏ ដោយ ឆ្លង កាត់ ការ ប្រកួត កាល ពី យប់ មិញ ក្រុម ជើង ខ្លាំង មក ពី ហូឡង់ អាហ្សាក់ បាន យក ឈ្នះ ដតម៉ាន់ 3-1 រក្សា កំណត់ ត្រា មិន ចាញ់ សោះ ក្នុង វគ្គ សន្សំ ពិន្ទុ ឈ្នះ ទាំង 4 ប្រកួត មាន 12 ពិន្ទុ ពេញ យោង តាម ពិន្ទុ របស់ អាហ្សាក់ ក្នុង pool C ពួកគេ មាន លទ្ធភាព គ្រប់ គ្រាន់ អាច ឈាន ទៅ វគ្គ បន្ត បាន ចំណែក លីវើពូល ក៏ ទទួល បាន ឱកាស ឡើង ទៅ វគ្គ 16 ក្រុម ចុង ក្រោយ ដូច គ្នា ក្រោយ យក ឈ្នះ Madrid 2-0 និងមិនទាន់ ចាញ់ សោះ ក្នុង វគ្គ សន្សំ ពិន្ទុ បាយឺន-មុនិច និង ជូវិនទូស បាន ដឹង ខ្លួន ឡើង តាំង តពី ម្សិល មិញ ម្ល៉េះ ក្រោយ ឈ្នះ ប្រកួត រៀង ខ្លួន បញ្ជាក់ ថា ការ ប្រកួត វគ្គ សន្សំ ពិន្ទុ UCL ទើប តែ លេង បាន 4 ប្រកួត ប៉ុណ្ណោះ នៅ សល់ 2 ប្រកួត ទៀត ចាំ មើល ក្រុម ណា បន្ទាប់ បាន ឡើង ទៅ កាន់ វគ្គ 16 ក្រុម ចុង ក្រោយ លបី ថា Kane លែង មាន បំណង ចាក់ ចេញ ពី Spurs ក្រោយ បាន Conte មក ដឹក នាំ ខ្សែ ប្រយុទ្ធ Harry Kane លែង មាន បំណង ចាក់ ចេញ ពី ក្លឹប Tottenham Hotspur ក្រោយ បាន លោក Antonio Conte ជា អ្នក ចាត់ ការ ថ្មី របស់ ក្លឹប នេះ បញ្ជាក់ តាម ការ ចុះ ផ្សាយ របស់ The Sun ការ ពី ចុះ រដូវ កាល 2020-2021 កន្លង ទៅ Kane ត្រូវ បាន សារ ព័ត៌មាន ជា ច្រើន ចុះ ផ្សាយ ថា ហាក់ បី ដូច មាន ភាព រកាំ រកូស ជាមួយ ថ្នាក់ ដឹកនាំ Spurs ខ្លាំង ព្រោះ ធ្វើ ឲ្យ ខូច គម្រោង ការ របស់ គេ ទៅ កាន់ ក្លឹប Manchester City លុះ សម្រេច សម្រួល ចុះ ឡើង កីឡាករ នេះ បន្ត ជាមួយ ក្លឹប នេះ ដដែល រដូវ កាល ថ្មី ប៉ុន្តែ នឹង ចាក់ ចេញ ទៅ ក្លឹប ផ្សេង នៅ ឆ្នាំ ក្រោយ ទោះជានៅ មាន កុងត្រាក់ ដល់ ឆ្នាំ 2024 ក្រោយ បាន លោក Conte មក ដឹកនាំ ក្លឹប នេះ Kane ហាក់ លែង ចង់ មាន គោល បំណង ចាក់ ចេញ ពី Spurs ទៀត ដែល ចង់ លែង បន្ត នៅ ក្លឹប នេះ យោង តាម សារ ព័ត៌មាន ជា ច្រើន Kane អាច នឹង រីក ចម្រើន សមត្ថ ភាព ទៅ មុខ ទៀត ក្រោម ការ ដឹកនាំ របស់ អ្នក ចាត់ ការ មាន បទ ពិសោធន៍ 16 ឆ្នាំ រូប នេះ អ្នកណាគេ អ្នកគាំទ្រ ជា ច្រើន បាន បោះ ពាក្យ ថា កីឡាករ រូប នេះ មិន ស័ក្តិ សម លេង Man U ទេ ក្រោយ ស្មារ Atalanta អ្នកគាំទ្រ Manchester United ជា ច្រើន អ្នក បាន ធ្វើ ការ ទម្លាយ អារម្មណ៍ ពិត នៅ លើ បណ្ដាញ សង្គម ថា កីឡាករ Paul Pogba មិន ស័ក្តិ សម លេង ឲ្យ ក្រុម បេសាច់ ក្រហម ទេ ជាការ ពិត ណាស់ អ្នក គាំទ្រ Man U បាន បង្ហាញ ការ យល់ ឃើញ បែប នេះ បន្ទាប់ ពី ការ ពិនិត្យ ថ្ងៃ អង្គារ កន្លង ទៅ Man U បាន វិបក តាម ស្មារ Atalanta នៅ ចុង ម៉ោង ក្នុង លទ្ធផល 2-2 នៃ ព្រឹត្តិការណ៍ UEFA Champions League ខណៈ ពេល ដែល Paul Pogba បាន បង្ហាញ ខ្លួន ជា ជម្រើស ដំបូង តែ ត្រូវ បាន បដិសេធ ចេញ នៅ នាទី 69 ជំនួស វិញ ដោយ អ្នក Manchester Matic បន្ទាប់ ពី រូប គេ បង្ហាញ ទម្រង់ លេង មិន បាន ល្អ តរ ទេ សោះ ក្រោយ បញ្ចប់ ការ ប្រកួត ទៅ នឹង Atalanta អ្នក គាំទ្រ Man U ជា ច្រើន ក៏ បាន បង្ហោះ សារ អំពី ការ មិន ពេញ ចិត្ត ចំពោះ ទម្រង់ លេង របស់ Pogba ជា ថ្មី ម្ដង ទៀត ហើយអ្នកគាំទ្រក៏ចង់ឲ្យកីឡាករសញ្ជាតិបារាំងរូបនេះចាក់ចេញពីក្លឹបជាជាបន្តកុងត្រាថ្មីពីព្រោះពួកគេយល់ឃើញថាផកបាមិនស័ក្តិសមលេងអេមែនយូបន្តទៀតទេសរសើរណាស់ហ្វឺឌីណាន់ថាកីឡាករឆែលស៊ីរូបនេះពូកែដូចយ៉ាយ៉ាទូរ៉េអញ្ចឹង លោករីជូ ហ្វឺឌីណាន់ បានកោសសរសើរការលេងរបស់ខ្សែបម្រើរូបេនលូវថសឈីកនៃក្លឹបតាខេឆេស៊ីនិងថាគេមានសមត្ថភាពស្រដៀងនឹងអតីតខ្សែបម្រើយ៉ាយ៉ាទូរ៉េដែលជាវីរៈបុរសរបស់ Manchester City លូវថសឈីកដែលទើបត្រឡប់មកពីលេងខ្ចីជើងនៃក្លឹបហ្វូលហាមត្រូវបានលោកថូម៉ាស់ទូឆែលផ្ដល់ឱកាសឲ្យចូលជម្រើសដើម្បីអ្នកដំបូងនឹងថែមទាំងបានបង្ហាញខ្លួនក្នុងការប្រកួត Champions League ដំបូងរបស់គេក្នុងរយៈពេល6ឆ្នាំក្នុងការប្រកួតរវាងឆែលស៊ីទៅនឹងម៉ាល់ម៉ូទៀតផង Chelsea បាន ជួប ឈ្នះ Malmö 1-0 កាលពី ថ្ងៃ ទី 3 ខែវិច្ឆិកាកន្លងទៅ ហើយ ទម្រង់ លេង របស់ Loftus-Cheek បាន តាក់ ភ្នែក លោក Ferdinand ណាស់ លោក បាន ថ្លែង ថា ខ្ញុំ ពិត ជា ស្រឡាញ់ គេ ណាស់ ខ្ញុំ បាន ស្គាល់ គេ ពី មិត្តភក្តិ នៅ Chelsea គេ ជា កីឡាករ ដ៏ អស្ចារ្យ ខ្ញុំ ចូល ចិត្ត គេ គឺ គេ លេង ដោយ Yaya Touré គេ អាច ដាក់ សម្ពាធ កីឡាករ នៅ ពេល គេ រត់ ម្ដង ៗ គឺ គេ ប្រើ ល្បឿន លឿន ណាស់ គឺ ពិត ជា ពិបាក លេង ជាមួយ ដែល នោះ ជា អ្វី ដែល គួរ ឲ្យ ខ្លាច ក្នុង ខ្លួន គេ គេ ពិត ជា កីឡាករ ដ៏ អស្ចារ្យ ដែល អាច លេង បាន ល្អ ទាំង នៅ តំបន់ បំរើ និង ការ ពី នេះ មិន អាច រក កីឡាករ ប្រភេទ នេះ បាន ច្រើន អ្នក ទេ ថា មិន ខ្លះ គ្រូបង្វឹក Atalanta ទម្លាយ ថា លោក បាន បោះ ពាក្យ ធ្ងន់ ធ្ងរ ដាក់ រ៉ុនដូ បែប នេះ ក្រោយ ចប់ ការ ប្រកួត
លោកគ្រូបង្វឹកGian Piero Gasperini នៃក្លឹបAtalanta បានបង្ហាប់ឯកដឹងថាលោកបាននិយាយជាមួយខ្សែប្រយុទ្ធCristiano Ronaldo ដែលប្រាប់ពាក្យដេញឲ្យគេចេញទៅជន់រក់ប្រូគីលីល្អពេកហើយកាលពីថ្ងៃទី3ខែវិច្ឆិកាកន្លងទៅនេះក្លឹបManchester United បានធ្វើដំណើរទៅជួបក្រុមម្ចាស់ផ្ទះAtalanta ក្នុងការប្រកួតChampions League ដែលលទ្ធផលស្មើពីទៅនឹង2ដែលក្នុងនោះRonaldo រកបានទាំង2គ្រាប់ ក្នុងការប្រកួតនេះដែរគេបានឃើញថាគ្រូបង្វឹកGasperini បានដាក់មកគៀកស្មាររ៉ូណាល់ដូនិងខ្សឹបខ្សៀវគ្នាហើយឥឡូវនេះលោកគ្រូបានប្រាប់ដោយផ្ទាល់មកថានៅចុងបញ្ចប់ការប្រកួតខ្ញុំបាននិយាយជាមួយរ៉ូណាល់ដូដែលគេគឺជាកីឡាករដ៏អស្ចារ្យម្នាក់ដែលមនុស្សខ្លះនិយាយថាគេជាបញ្ហាចោតជាការពិតគេជាបញ្ហាចោតដែលល្អខ្លាំងណាស់គេកម្រសិតមន្ត្រីគោដៅណាស់ខ្ញុំប្រាប់គេថាតើអ្នកដឹងទេថាពួកយើងនៅនិយាយពីអ្នកនៅ
ខ្សែបំរើក្រុមជូវិនទូសកីឡាករមូហាម៉េតអ៊ីហេតតារិនត្រូវបានគេរាយការណ៍ថាកំពុងពិចារណាចុះនិវត្តន៍ពីបាល់ទាត់ដែលត្រូវមកយកដល់9ឆ្នាំដោយសារតែជំងឺបាក់ទឹកចិត្តកីឡាករសញ្ជាតិហូឡង់នេះបានចុះហត្ថលេខាជាមួយក្រុមសេវងកងក្នុងតម្លៃ5លានផោនឬប្រមាណ6.8 លានដុល្លារកំឡុងទីផ្សារដោះដូរកីឡាករដូវក្តៅកន្លងទៅប៉ុន្តែរុគេត្រូវបានក្លឹបប៊ីយ៉ែនកូនរីខ្ចីជើងទៅលេងភ្លាមៗហើយមិនទាន់បានលេងសម្បីមូ
ដែលបានបញ្ជាក់ថាលោកពេបបានប្រឡងជាប់ពន្ធនាគារនៅខែឧសភាឆ្នាំ2019ក្នុងករណីដែលសារជំងឺហារីកាលពីឆ្នាំ2019គឺនៅពេលគេទើបមកយកដល់7ឆ្នាំ។ហ៊ីហេតតារ៉ែនបានត្រឡប់ទៅប្រទេសហូឡង់វិញហើយសម្រាប់មូលហេតុផ្ទាល់ខ្លួនប៉ុន្តែគេមិនឃើញកូនស្នាក់នៅទីក្រុងអ៊ូត្រិចដែលជាទីកន្លែងកំណើតទេហើយកន្លែងលាក់ខ្លួនបច្ចុប្បន្នក៏ពុំត្រូវបានក្លឹបជួយបន្ទុះឬសាមដរៀតដឹងនោះដែរ អ្នកណាគេលោកប៉េបបានកូនក្រុមត្រូវតែប្រុងប្រយ័ត្នជាមួយកីឡាករឆ្នាំមែនយូរូបនេះមុនប៉ះគ្នាថ្ងៃសៅរ៍អ្នកយុត្តការទូទៅក្លឹបមែនឆេស្ទើស៊ីធីលោកប៉េហ្គាឌីយ៉ូឡាបានផ្ដាំផ្ញើកូនក្រុមឲ្យត្រូវប្រុងប្រយ័ត្នជាមួយនឹងកីឡាករគ្រីស្ទីណូរ៉ូណាល់ដូជាការពិតណាស់លោកប៉េបបានលើកឡើងដូច្នេះបន្ទាប់ពីមែនស៊ីធីនឹងត្រូវធ្វើដំណើរទៅកាន់កីឡាឋានអូត្រាហ្វតប្រកួតតទល់នឹងមែនឆេស្ទើយូ
ដែលបានបញ្ជាក់ថាលោកគឺជាកីឡាករដែលល្អប៉ុណ្ណាពួកយើងបានឃើញហើយការពីរដូវកាលមុនហើយបច្ចុប្បន្នពួកគេមានកីឡាករដែលល្អជាងគេម្នាក់នៅលើលោកជាម៉ាស៊ីនរកក្របបាល់ដែលអាចធ្វើរឿងល្អចាបានពួកយើងមានផែនការច្បាស់លាស់និងព្យាយាមធ្វើឲ្យបានល្អបំផុត ចំបេណាទីទម្លាយថារ៉ូណាល់ដូធ្លាប់បានផ្ញើសារមកបបួលរូគេធ្វើរឿងនេះនៅម៉ោង11យប់ ខ្សែការពារមេឌីបេណាទីបានទម្លាយរឿងហូចិតមួយដែលខ្សែប្រយុទ្ធគ្រីស្ទីយ៉ាណូរ៉ូណាល់ដូបានបបួលរូគេធ្វើនាមម៉ោង11យប់ការលេងនៅឯក្លឹបសេបង្កង់ជូវិនទូសជុំគ្នាបេណាទីនិយាយថារ៉ូណាល់ដូបានបបួលខ្លួនទៅហាត់ប្រាណដើម្បីឲ្យបែកញើសដោយពេលនោះរូគេទាំងពីរនាក់ត្រូវបានគ្រប់បង្កដាក់ឲ្យអង្គុយនៅក្អីបំរងពេលប្រកួតជាមួយក្រុមអាតឡង់តាដែលសារត្រូវមានការប្រកួតសំខាន់នៅ3ថ្ងៃបន្ទាប់ខ្សែការពារសញ្ជា
ើហ្គាម៉ូវិញរ៉ូណូបានផ្ញើសារមកខ្ញុំថាតើឯងនឹងទៅធ្វើអ្វីទៀតខ្ញុំសួរគាត់វិញថាមានការអ្វីដែរពីនោះក៏សួរថាតើខ្ញុំចង់ទៅហាត់ប្រាណនៅក្លឹបហាត់ប្រាណទេព្រោះគាត់មិនបែកញើសទេដូច្នេះគាត់ចង់តែបញ្ចេញញើសខ្ញុំឆ្លើយថាឥឡូវម៉ោង11យប់ហើយខ្ញុំគ្រាន់តែចង់ត្រឡប់ទៅផ្ទះហើយមើលទូរទស្សន៍ប៉ុណ្ណោះលោកធូឆែលថាទូកងក្រុមរុកនេះលេងបានល្អក៏លោកមិនតន់ទុកចិត្ត 100% ដែរលោកគ្រូបង្វឹកថូម៉ាស់ធូឆែលនៃក្លឹបតៅខេឆេលស៊ីបាននិយាយថាពួកគេគួរតែកំទាន់អាលសង្ឃឹមខ្ពស់លើកខ្សែបម្រើម៉ាសុនម៉ោតពេកអីព្រោះពេលនេះគេពុំតន់លេងល្អដល់ចំណុចកំពូលនោះទេកីឡាករសញ្ជាតិអង់គ្លេសរូបនេះចូលលេងច្រើនប្រកួតជាប់ៗគ្នាទាំងនៅក្រុមជម្រើសជាតិអង់គ្លេសនិងនៅក្លឹបហើយលោកធូឆែលថាគេមើលទៅនៅហត់នឿយលោកធូឆែលបានថ្លែងប្រាប់ BT Sport ថាវាល្អណាស់មិនថាគ្រូបង្វឹកនិយាយសរសើរបែបណាឬគេមានឱកាសបានសុទ្ធច្រើនប៉ុណ្ណាក៏ដោយក៏គេនៅតែចង់សុទ្ធបញ្ចូលទីដើម្បីឲ្យខ្លួនឯងសប្បាយចិត្តនិងមានទំនុកចិត្តឡើងវិញការរកគ្រាប់បាល់នេះនឹងអាចជួយគេរងចាំយូរមកហើយយូរណាស់ហើយវាល្អដែលគេអាចរកគ្រាប់បាល់បាននៅក្នុងការប្រកួតនេះគេមើលទៅស្រស់ស្រាយតែម្សិលមិញគេមើលទៅនឿយហត់ណាស់ពួកយើងត្រូវតែប្រយ័ត្នប្រយែងជាមួយគេនិងកីឡាករផ្សេងទៀតដូចជាចូគីញ៉ូនិងរ៉ូមេលូលូកាគូដែលមានតួនាទីសំខាន់នៅក្នុងក្រុមជម្រើសជាតិពួកគេរៀងៗខ្លួនអីយ៉ា PSG កាន់តែខិតជិតក្នុងការនាំយកកីឡាករមែនយូរុកនេះទៅរួមក្លឹបបានសម្រេចហើយ
Club Paris Saint-Germain ត្រូវបានគេរាយការណ៍ថាអាចនឹងនាំយកខ្សែបម្រើក្លឹប Manchester United កីឡាករ Paul Pogba មករួមក្លឹបហើយនៅរដូវក្តៅខាងមុខ ជាការពិតណាស់ Menu ទំនងជាមិនបន្តកងត្រាជាមួយ Pogba ទៀតទេ ពេលចប់រដូវកាលនេះ ហើយក្លឹបក៏អនុញ្ញាតឲ្យគេចាប់ផ្ដើមទំនាក់ទំនងរកក្លឹបថ្មីផងដែរ ជាក់ស្ដែង ក្លឹប Real Madrid គឺជាក្លឹបមួយដែលតាមប្រមាញ់ចង់បាន Pogba ខ្លាំងជាងគេក្នុងចំណោមក្លឹបដទៃទៀត ទោះយ៉ាងបើយោងទៅតាមកាសែត Fichajes បានចុះផ្សាយថា PSG កំពុងតែបើកភ្លើងបៃតងចាំសម្រេចកិច្ចព្រមព្រៀងជាមួយកីឡាករវ័យ 28 ឆ្នាំខាងលើ ហើយលើពីនេះទៅទៀតរបាយការណ៍ក៏បានលើកឡើងដែរថាថ្នាក់លើរបស់ PSG និងភ្នាក់ងារផ្ទាល់របស់ Pogba បានសន្ទនាគ្នារួចរាល់ហើយអំពីការដោះដូរនេះ ហើយរំពឹងថានឹងប្រកាសជាផ្លូវការនៅឆ្នាំក្រោយ មិនមកទេ Eriksen ក្រុមនឹងផ្ទេរទៅក្លឹបមុននេះវិញក្រោយអាជ្ញាធរអ៊ីតាលី ហាមមិនឲ្យលេងនៅ Inter អ្នកគត់របស់ខ្សែបម្រើ Christian Eriksen ហាក់មានភាពស្រពិចស្រពិលបន្តពីអាជ្ញាធរអ៊ីតាលីចេញច្បាប់ហាមប្រាមមិនឲ្យគេបន្តប្រកបអាជីពបាល់ទាត់នៅទឹកដីប្រទេសអ៊ីតាលីនិងក្លឹប Inter Milan ទៅពេលនេះមានព័ត៌មានលេចឮថាគេចង់ផ្ទេរទៅលេងនៅដុតក្លឹបអាហ្សាក់វិញ Eriksen បានរងអាការៈកាំងបេះដូងក្នុងការប្រកួត Euro 2020 រវាងដាណាម៉ាកនិងហ្វាំងឡង់ដែលគេបានធ្វើការបញ្ជូនទៅកម្មាធិការពេទ្យជាបន្ទាន់ក្រោមភាពតក់ស្លុតរបស់អ្នកគ្រប់គ្នា កីឡាករសញ្ជាតិដាណាម៉ាករូបនេះបានដាក់ឧបករណ៍តាមដានចង្វាក់បេះដូងដើម្បីសង្កេតមើលអាការៈបេះដូងរបស់គេ ប៉ុន្តែសហព័ន្ធកីឡាបាល់ទាត់អ៊ីតាលីនៅតែមិនអនុញ្ញាត ឲ្យអេរិកសិនបានចូលលេងនៅក្នុងក្របខ័ណ្ឌស៊េរីអេ បន្តទៀតឡើយ សារព័ត៌មាន Corriere dello Sport បានបង្ហាប់ថា រូគេចង់ទៅលេងនៅអាហ្សាក់ ឯប្រទេសហូឡង់វិញ ដែលជាទ្រនំចាស់ គេធ្លាប់ស្នាក់នៅកំឡុងឆ្នាំ 2010 ដល់ឆ្នាំ 2013 ដោយសារសហព័ន្ធកីឡាបាល់ទាត់ហូឡង់ ទំនងជាអនុញ្ញាតឲ្យគេលេងបាន ដោយសារកីឡាករ Dali Blind ក៏បានដាក់ឧបករណ៍តាមដានចង្វាក់បេះដូងផងដែរ អីយ៉ា បាសា ត្រៀមបញ្ជូនកីឡាកររូបនេះទៅញូកាសលហើយ ក្លឹបអ្នកមានបនបាសេឡូណាត្រូវគេរាយការណ៍ថាបានត្រៀមខ្លួនរួចរាល់ហើយក្នុងការទទួលយកសំណើរពីក្លឹបសារការប្រេងយូកាសលយូណៃតេដសម្រាប់ខ្សែបម្រើហ្វីលីប៉េកូទីញ៉ូនៅខែមករាខាងមុខ ប៉ុន្តែកីឡាករសញ្ជាតិប្រេស៊ីលវ័យ29ឆ្នាំរូបនេះត្រូវបានផ្សារភ្ជាប់ក្នុងការត្រឡប់ទៅកាន់ក្របខ័ណ្ឌព្រីមៀរលីកវិញ ខណៈពុំសូវមានឱកាសបង្ហាញខ្លួននៅទឹកដីខេមនូក៏ដូចជាមានបញ្ហារបួសញឹកញាប់ចាប់តាំងពីផ្ទេរមកពីលីវើពូលក្នុងតម្លៃ 140 លាន pound ឬប្រមាណ 191 លាន dollar ក្នុងឆ្នាំ 2018 ហើយបើតាម Sport បានរាយការណ៍ថាកូទីញ៉ូទំនងជាមិនស្ថិតក្នុងគម្រោងប្រើប្រាស់របស់លោក Xavi ដែរនៅពេលគាត់ខ្លាចជាក្រុមវឹកនៅបាសាបច្ចុប្បន្នយូកូសលជាក្រុមមានចំណាត់ថ្នាក់នៅក្បែរបាតារាងនៅព្រីមៀរលីកបន្តពីឆ្លងកាត់ 10 ប្រកួតហើយគេរំពឹងថាក្រុមនេះនឹងចាយលុយធំដើម្បីនាំចូលកីឡាករនៅខែមករាខាងមុខក្នុងនោះកូទីញ៉ូក៏ស្ថិតនៅក្នុងចំណោមកីឡាករដែលពួកគេចង់នាំយកមកកាន់ទឹកដី Champagne ខណៈបាសាឯណោះវិញក៏នឹងយល់ព្រមក្នុងការដាក់អិចខ្ចីជើងជាមួយនឹងជម្រើសទិញផ្ដាច់សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា